អ្នកក្រងាប់ទាំងអស់អញប្រាប់ឯងឯងនេះអត់ទេហាអាកូនមិនចង់ចុយអញប្រាប់ឯងថាឲ្យឯងទៅប្រាប់ថាហើយយកចំណងមកអញថៃរូបទេអញប្រាប់ឯងហើយយកលុយមកហ្នឹងថៃចម្លងនៃការរូបទេអើបើអនុវត្តតាមផ្លូវច្បាប់អនុវត្តមួយម៉ែទៅដេញម៉ែចាំឲ្យធ្វើទៅតែដៃអញអញធ្វើចាំដេញម៉ែឲ្យហើយចាំឲ្យចាំចាំឲ្យធ្វើបាទអញនិយាយប្រាប់ឯងតាតាមពីដំបងថាហើយយកយកលុយមកចូលតតអញអញចាញ់តែពួកហើយមិនយកលុយមកចូលតតអញហ៎អញចាញ់ក៏ដែរណាក៏ដូចម៉ែហើយប្តីក៏ដូចម៉ែហើយទុកឲ្យវិញមើលហ៎ពួកហើយធ្វើម៉េចហ៎ខ្លាំងរួមតែចាប់ពីល្បែងតែមិនឈ្មោះអញនៅក្នុងប្លង់ដីអាឈួតហើយរៀនដល់ច្បាប់ដែរហើយមានឃើញឈ្មោះអញនៅក្នុងប្លង់ដីអត់អាឡប់អីហើយចូលដល់ព្រះអញ្ញាដែរហើយមាននៅអត់ហ៎ហើយមាននៅឃើញឈ្មោះកូនតែនៅក្នុងប្លង់ដីអត់ពួកហើយយកដីអញទៅលក់ឲ្យបើអញចាញ់មែនអញអត់ចាញ់ទេឡាឡានេះប្រទេសហ៊ានប្រលេងមកអើយមានកំភ្លើងបាញ់មកបាញ់មកហើយមានកំភ្លើងឲ្យបាញ់មកហ៎អញប្រាប់ថាអញអត់មានបានប្រចាំទេបើអញដឹងរឿងហ្នឹងក៏អត់មានការឡើងដែរអញប្រាប់ទៅថាអញអត់មានបានប្រចាំទេហើយក៏អញអត់មានធ្វើអញក៏អត់មានថានៅសហការដែរប្រាប់ឯងអាចចុយមកឲ្យសេហាហើយស្រាប់អញនិយាយអត់អត់ព្រិចអញ្ញាឡប់ឡប់អញឲ្យហើយនេះណាសេដេចទេអញមិនការយកយកបើហ៊ានចង់ចាប់ហ៊ានចង់ចាប់ហើយហ៊ានចង់ចាប់ហើយសាក់មកឲ្យតំណាហ៊ានប៉ះចោលអញចេះអញចាប់ហើយមានកំភ្លើងអញបាញ់មកហើយមានកំភ្លើងអញបាញ់មកហើយមានកំភ្លើងអញបាញ់មក ឥឡូវចេះឥឡូវបងឯង ឥឡូវអញនិយាយមួយម៉ាត់ចុងក្រោយហើយយកលុយមកដោះស្រាយដាច់ចាអញអញអញនឹងរើចាញ់អត់ទេអញអញដល់នេះហើយអត់ទាំងអស់កុំចូលខ្ញុំប្រាប់ថាកុំឲ្យចូលខ្ញុំនិយាយថាកុំឲ្យចូលខ្ញុំប្រាប់ថាកុំឲ្យចូលខ្ញុំអត់មានសារណាកុំចូលអីកុំចូលឯងអត់ដឹងរឿងទេអញចង់និយាយប្រាប់ថាបើហើយយកលុយមកដោះស្រាយដាច់ចាអញនេះដោះស្រាយដាច់ចាអញនេះអញប្រាប់ឯងថាអញនឹងរើចាញ់អញអញនឹងរើចាញ់ ចាំមកអត់បោះសែនអត់ទៅហើយ អញអញនឹងរើចាញ់យកលុយមកទូទាត់អញអញនឹងរើចាញ់ណាហើយមិនបាច់ទៅឲ្យតឡាការទេបើតឡាការសុកខ្មែរពុកអលុយព្រោះតឡាការរាល់ថ្ងៃនេះយកអ្នកមានអ្នកមានលុយមានអំណាចធ្វើជាច្បាប់អ្នកក្រងាប់ទាំងអស់អញប្រាប់ឯងកុំថាអ្នកណាទៅហ៊ានចូលខ្ញុំកាប់មែនណាខ្ញុំខ្ញុំខ្ញុំដើរដល់ផ្លូវនេះហើយខ្ញុំមកខ្លាចងាប់មិនជាប់គុកទេខ្ញុំប្រាប់ឲ្យច្បាស់ខ្ញុំមកខ្លាចងាប់មិនជាប់គុកទេថ្ងៃដល់ស្រីដៃចាអញថ្ងៃក៏គ្មានជីវិតត្រឡប់ទៅវិញដែរក៏ដូចម៉ែឯងអាកូនចង់ទៅម៉ាអញអញចាប់អញគប់ឲ្យម្ដុំមកគឺមិនដាច់ចោលទៅម៉ែឡាក៏ដូចម៉ែហើយហើយចុះដល់ព្រះអញ្ញាហើយមានមកអត់ក៏មិនចង់ទៅហាក៏ដូចម៉ែឯងហើយទិញងាប់ប្រពន្ធងាប់តែហើក៏វាយ៉ាអញប្រាប់ឲ្យថាអញមិនបានចូលរួមកម្ចីទេតែអញសំទៅ38ម៉ឺនណាក៏ដូចម៉ែហើយហើយចាំពីអញទៅឲ្យច្បាស់ថាជីវិតហើយណាមិនមែនច្បាប់ជួយហើយទេអញប្រាប់ឯងហើយដល់រាល់ថ្ងៃនេះគ្មានច្បាប់មកជួយហើយទេអញប្រាប់ពួកហើយរាល់គ្នាអត់មានច្បាប់មកជួយហើយបានទេ ឥឡូវជើង មិននៅតែគេចង់សម្លាប់គឺគេសម្លាប់ចោលហើយ ខាត់ពេកហើយវាគ្រប់គ្នា អត់មានខាត់ពេហើយយកលុយមកដោះស្រាយអញមកអញរើចាញ់ ហើយក៏សែន អើបើហើយដោះស្រាយទៅហើយហើយតែធនាគារដោះស្រាយទៅហ៎ហើយតើហៅនេះតើហៅមីហ៊ីសង្លីហើយនឹងធនាគារដោះស្រាយទៅអើមិនស្ងាត់មួយអញហើយតើហៅ ជើងទៅសាលាខាង អញអត់ទៅអញអត់ទៅទេអញអត់ទៅទេដល់រាប់ណាយកមកឲ្យអញពួកអញមិនភ្លើចេញលើទីតាំងផ្ទះអញទេ យកវិញខ្ញុំមានលុយណាឲ្យបង ហើយទៅដោះស្រាយទៅព្រោះអញឆ្លាកាយព្រោះអញប្រេញហើយហ៎ព្រោះអញប្រេញហើយហើយឆ្លាកាយហើយប្រេញហើយ បងមិនទៅទូជួយខ្ញុំ អើបើឲ្យអត់ធ្វើអញបាច់ឆ្លើយទេហើយហើយក៏មិនបាច់ថាចូលផ្ទះអញហើយហើយក៏មិនបាច់ថាឲ្យអញចាញ់ដែរ ខ្ញុំមិនពេលបងទូពេលបងไปមុនខែតាមតែឲ្យទៅជាមួយសាលាការ អើទៅចាញ់មួយតឡាការបើបើតឡាការក៏រួយមកហ៎តឡាការពុកអាលួយហ្នឹងហ៎ដូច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 ដល់មួយស្ពាក់ឥឡូវហើយហើយឃើញប្រជាពលរដ្ឋរងថ្ងៃរងគ្រោះសាពួកអតឡាការឲ្យគ្រប់គ្នាហ៎ពួកអតឡាការឲ្យគ្រប់គ្នាមានលុយដូចមីហ៊ីសង្លីនេះអញជួយឲ្យថាមីហ៊ីសង្លីហ្នឹងអត់បុកលុយពួកចូលពួកតឡាការចូលមកហីមែនហ៎បើពួកអតឡាការឲ្យគ្មានលុយពួកឯងពួកឯងក៏អត់មានធ្វើដែរអញប្រាប់ឯងតាថៃមានឈ្មោះនៅក្នុងប្លង់ដី ឥឡូវបងមានថាប្រាប់គាត់ជួយគាត់ទៅសាលាខាង អញអត់ទៅជាមួយពួកហែងទេដល់រាប់ណាហើយ ហើយណាអញទៅចាញ់មកពួកឲ្យរស់គ្នា2ឆ្នាំជាងហើយអញទៅចាញ់មកពួកអត្តលាការរស់គ្នានេះ2ឆ្នាំជាងហើយអញប្រាប់ឯងណាអញចាញ់មួយផ្នែកអញប្រាប់ហើយបើអញសម្លាប់ពុះក្បាលដល់ទៅពេលអញពុះក្បាលទៀតអញប្រាប់ឯងអើនិយាយចាប់នេះមិនបានអញអញអត់ឲ្យត្រឡប់ទៅវិញណា ខ្ញុំជើងបងទៅសាការ អញអត់ទៅទេអញអត់ទៅទេព្រោះអញក៏មិនចាញ់បញ្ញាពួកអត្តលាការឯណាអញមិនទៅចែកគ្នា ទៅសោះ ណែអាកូនមិនចង់ចុយហើយកុំនិយាយថាអញតូនម៉ែឡើយហើយកុំនិយាយហើយកុំនិយាយអត់ទៅចែកគ្នាក៏ដូចម៉ែហើយកូនមិនស្លាប់អាប្រពន្ធកូនស្លាប់តែហោងហើយទៅផ្ដល់នឹងថោនេះស្រុកឯងហើយហើយយកលុយដៃចាំដោះស្រាយអញនោះមិនចង់ចាញ់មិនចង់ចាញ់យ៉ាងនោះអ្នកតែងដៃយកលុយមានយ៉ាងហ្នឹងយកមកបែរតែតែងដៃហ្នឹងយកមកទៅទៅគ្នាមកហានោះនោះមានយ៉ាងនោះមានយ៉ាងនោះវាឆ្លើយថាបានត្រឡប់ណាអញមានលុយតម្លៃដែរវាតែងដៃនឹងបានវានឹងចរចាជាមួយអញបែរដែរអញបែរដែរអញមានលុយអញនិយាយមួយអញនិយាយមីមួយមីមីចាយ៉ាងនោះវាអត់លក់ឯងវាចរចាឯងនោះមើលទៅនោះនោះមើលទៅមកមីចាយ៉ាងលោកដល់ចាំបានដៃគេនោះនោះមីចាយ៉ាងនោះហាថ្ងៃនិយាយមើលកូនអញថាបែរដែរពួកអញមានលុយតែងដៃថ្ងៃថ្ងៃថ្ងៃលក់តែពួកមីចៅចៃថ្ងៃពេលដែលគេមានលុយវិញពួកមីចៅចៃថ្ងៃហួសគ្នាសាចាំងបានសាចាំងបានមីកាអើមីមីនេះនេះទៅចាប់មីកាមីកាទៅវាយមីនងហ្នឹងមីនេះនេះមីកាមីកាអេណែអាចុយម្ល៉េះហើយធ្វើជាឲ្យគេហើយគួរដឹងហើយណាហើយធ្វើជាឲ្យគេហើយក៏ត្រឹកថោកដែរណាហើយស្មានគេខ្លាចហើយមែនហើយធ្វើជាឲ្យគេក៏ហើយត្រឹកថោកដែរពេលដែលគេប្រាប់អស់ហើយពួកហើយរស់គ្នាចង់បាននោះជាជាពិសេសមីចាយ៉ាងនោះមីចាយ៉ាងនៅក្រោយនោះចង់បានដៃគេមីលុបឡើងមីស្លាប់ក្នុងថនេះចូលមីស្លាប់ឡានបុកងាប់ថ្ងៃពួកថ្ងៃចង់បានដៃគេពួកថ្ងៃចង់បានដៃគេអញប្រាប់ថាយកលុយដែលនៅសល់យកមកទូទាត់អញរើចេញដល់ស្របច្បាប់តាអញអត់មានប្រឆាំងពួកឯងទេមីកាណែថ្ងៃមើលកលៀននេះវាចូលអាសោឯងថ្ងៃចាំនំមកបើវាចូលអាសោវៃក្បាលវាបែកបើវាចូលអាសោវៃក្បាលវាបែកអញមិនបាច់យកបានទេក៏ដូចម៉ែឯងបើឲ្យធ្វើជាបរិញ្ញាគេឲ្យអនុវត្តណាហើយនិយាយជាមួយអាមួយសុភ័ក្រអញក៏មិនចាយ៉ាហើយនិយាយជាមួយហើយយកលុយទូតលុយសោណាហើយយកមកឲ្យគេមកហ៎អត់បានទេអត់ឆ្កែបើពួកហែងចាប់កាត់ណាពួកហែងយកមកហើយណែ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 អញអត់ចាញ់អញនិយាយមកពួកហែងទេបើហែងព្រមព្រៀងហែងបាញ់លុយចូលកងអញមកអញរើចាញ់បើហែងព្រមព្រៀងហែងបាញ់លុយចូលកងអញមកអញរើចាញ់អញប្រាប់ឯងហើយកងអញមានពួកហែងយកលុយមកបាញ់ចូលកងអញមកអញអត់ឲ្យពួកហែងចោះមកទេអញរើចាញ់ដោយដោយស្វ័យប្រវត្តិណាពួកមីថ្ងៃរស់គ្នាមីអាលាយមីថោនេះស្រុកថ្ងៃរស់នៅក្នុងផ្ទះអញអញឲ្យពួកថ្ងៃបថោនេះស្រុកទាំងអស់អញឲ្យពួកថ្ងៃបថោនេះស្រុកទាំងអស់ថ្ងៃរស់នៅក្នុងដីផ្ទះអញក៏ថ្ងៃម៉ែថ្ងៃងាប់នៅក្នុងដីផ្ទះអញថ្ងៃចាំមើលជីវិតពួកថ្ងៃអាលាយលត់នៅក្នុងដីផ្ទះអញហ្នឹងអញអញនិយាយមួយពួកអត្តលាកាយរស់គ្នាហើយឃើញរស់ថ្ងៃប្រជាពលរដ្ឋរងគ្រោះដោយសារពួកអត្តលាកាយហ៎ហ៎ហើយឃើញប្រជាពលរដ្ឋរងគ្រោះព្រមឲ្យពួកអត្តលាកាយរស់គ្នាហ៎ហ៎អញប្រាប់ឲ្យច្បាស់បើហើយយកលុយមកទូទៅអញអញរើចាញ់អញរើចាញ់ដល់ដល់សំចៃប្រថៃហើយបើហើយថាទៅចែកគ្នាតឡាកាយមិនទៅចែកតែហើយតនេះគេយកលុយមកបាញ់ចូលកងអញមកអញរើឲ្យអញរើឲ្យហើយបើហើយអត់ទូទៅអញទេហើយមិនបាច់មកទេហើយយកលុយមកបាញ់ចូលកងអញកងអញមានតាអញឥឡូវក៏អញមានកងធនាគារដែរបាច់បាញ់ចូលកងធនាគារអញមកអញរើចាញ់អញអត់មាននិយាយជាមួយពួកហែងទេពួកហែងជាតឡាការពួកហែងយកអំណាចតឡាការយកច្បាប់ទិញណា ប្រជាពលរដ្ឋរងគ្រោះដោយសារតែអំណាចនៃតុលាការណាណាផ្ទះពីរល្វែងអញប្រាប់ឲ្យតាពេលដែលប្រកាសប្រកាសចាស់កាយចន្ទថៃចាស់កាយចន្ទថៃនៅនោះទាំងអញមានខ្លាំងដៃត្រឹមត្រូវទៅតាមផ្លូវច្បាប់អញមានខ្លាំងត្រឹមត្រូវតាមផ្លូវច្បាប់ហើយឲ្យស្មាតតានេះហើយអត់ដែរហើយស្មាតតាពួកមហិសង្លីប្អូនមានណាអញប្រាប់ដោយសារស្វែងរកយធនហ្នឹងដែលអញមិនសម្លាប់ពួកមីមីពីរអ្នកបងប្អូនហ្នឹងក្នុងផ្ទះរបស់អញហ្នឹងដែលអញមិនអញស្ដាយក្រោយដែលអញបានសម្លាប់មួយថ្ងៃហើយនឹងប្អូនថ្ងៃហ្នឹងអញស្ដាយក្រោយណាស់អញប្រាប់ថ្ងៃអញស្ដាយក្រោយដែលអញរកដែលអញរកដំណោះស្រាយផ្លូវច្បាប់ណាកុំអីអញចាប់ពួកថ្ងៃដាច់កោក្នុងផ្ទះអញហ្នឹងដោយសារអញអញរកផ្លូវច្បាប់ឥឡូវអញស្គាល់ច្បាប់តុលាការអញស្គាល់នៅពេលហ្នឹងហើយណែខ្ញុំប្រាប់លោកឯងមួយម៉ាត់លោកឯងណាតែដែលលក់ដីហ្នឹងពួកលោកឯងប្រាប់ខ្ញុំហ៎មិនចាយ៉ាងនោះចូលវាប៉ុនវាប៉ុនវាចូលទៅតែមិនវាប្រាប់គេហ៎នោះមីលោបលន់មីអាលេខ្សោលោកថ្ងៃគេចាប់ឡាន់បុកថ្ងៃងាប់ថោនេះស្រុកថ្ងៃហើយជីវិតថ្ងៃថ្ងៃកុំថាថ្ងៃរស់ខ្លួនអញស្ដាយដែលអញបានកាប់ក្បាលថ្ងៃដាច់ចពីនៅក្នុងផ្ទះអញអញស្ដាយក្រោយណាស់ដែលបានកាប់ក្បាលថ្ងៃថ្ងៃចាប់ពីអញជីវិតថ្ងៃកថ្ងៃក៏វារួមវាមិនបានយូរដែរអញស្ដាយក្រោយដែលបានកាប់ពួកថ្ងៃរស់គ្នាក្នុងផ្ទះអញអញស្ដាយណាស់ដែលស្វែងរកច្បាប់អាហ្នឹងអញរកច្បាប់ច្បាប់ស្រុកខ្មែរចឹងច្បាប់ស្រុកខ្មែរតែយកអ្នកមានលុយមានអំណាចជាច្បាប់ប្រជាពលរដ្ឋងាប់អស់ហើយអ្នកក្រងាប់ហើយប្រជាពលរដ្ឋអញអត់មានពិបាកទេហើយយកលុយហ្នឹងណាបើឯងបើឯងឆាត់យកតឡាការយកលុយនៅបានហើយបាច់យកមកហើយហើយយកលុយហ្នឹងមកហើយបាញ់យកកងអញមកអញរើចាញ់តែអញអត់មានអញញ៉ៃមួយពួកហែងចិត្តទេអញសុំយូរណា2ឆ្នាំឯណាអញសុំដំណោះស្រាយយូរឯងបើពួកហែងចេះច្បាប់ក៏ពួកហែងមិនលក់តែឲ្យមានយ៉ាងនោះដែរនោះនោះមានយ៉ាងនោះថ្ងៃពាក់ម៉ាស់ខោអីហ៎ណាអំណាចនៃតឡាការមែនតឡាការស្រុកខ្មែរនេះតឡាការស្រុកខ្មែរតតែម្នាក់ម្នាក់ដាច់កដាច់ក្បាលនេះពួកហែងកុំខឹងថាមូលហេតុអីបានគេយកកំភ្លើងទៅដាក់បាញ់ពួកហែងងាប់ហែងកុំខឹងគេគេដល់កដូចអញចឹងគេដល់កដូចអញចឹងបើអញមានកំភ្លើងក៏អញទៅបាញ់ចាយ៉ាងហ្នឹងដែរអញបាញ់មីអញបាញ់ចូលប្រហោងក្រួយថ្ងៃមុនគេហ្មងថ្ងៃអញប្រាប់ថ្ងៃបាញ់ថ្ងៃចូលប្រហោងក្រួយមុនគេហ្មងហឹមឲ្យថ្ងៃណាចាំដឹងលឺឲ្យថ្ងៃនេះអ្នកខ្លះគេប្រឈប់កូនតែឲ្យថ្ងៃលោបលន់ចង់បានដីគេនេះនេះមើលពួកថ្ងៃពួកថ្ងៃបុកលុយតឡាការមែនអញអត់មានបុកលុយតឡាការទេហើយថ្ងៃចាំពាក់ច្បាស់មុននឹងថ្ងៃថាថ្ងៃថ្ងៃអញជាកូនចាស់ដីមេថ្ងៃបើកប្រហោងក្រួយថ្ងៃមើលច្បាស់ថាអញមានឈ្មោះនៅក្នុងប្លង់ដីនឹងអត់ណាអញមានឈ្មោះនៅក្នុងប្លង់ដីនឹងអត់មិនមែនប្រហោងក្រួយថ្ងៃថ្ងៃថ្ងៃបើកភ្នែកមើលអញមានឈ្មោះនៅក្នុងប្លង់ដីត្រឹមត្រូវតាមផ្លូវច្បាប់ថ្ងៃឲ្យមេឆ្វេងថ្ងៃចូលតែថ្ងៃមានបើកប្រហោងក្រួយថ្ងៃមើលហ៎បើថ្ងៃយកប្រហោងក្រួយថ្ងៃមកបើកមើលថ្ងៃដឹងហើយថាអញមានឈ្មោះនៅក្នុងប្លង់ដីអត់ហ៎អញប្រាប់ថ្ងៃតាអញថាតឡាការស្រុកខ្មែរមានលុយមានអំណាចគ្នាតែអញចង់អញប្រាប់តាថាយកលុយមកឲ្យអញអញរើចាញ់ដល់ស្រួលអញរើចាញ់ដល់ស្រួលបើពួកថ្ងៃមិនយកលុយមកឲ្យអញទេអញក៏មិនរើចាញ់ថ្ងៃក៏មិនបានទៅនៅថ្ងៃឲ្យអញចាប់គ្នាងាប់មួយមួយហើយថ្ងៃកុំភ្លេចថាជីវិតថ្ងៃថ្ងៃមិនដើរអត់ដើរចេញពីផ្ទះសោះទេតើថ្ងៃរស់នៅក្នុងផ្ទះ24ម៉ោងហើយផ្ទះហ្នឹងក៏មិនប្រកាសថាថ្ងៃអត់អត់ងាប់ក្នុងផ្ទះហ្នឹងដែរអញប្រាប់ថ្ងៃថ្ងៃក៏មិនប្រកាសថាថ្ងៃអត់ងាប់ក្នុងផ្ទះហ្នឹងដែរថ្ងៃចង់មានតាហើយហៅមកហើយទូតក់លុយអញនៅសល់ហ្នឹងមកអញប្រាប់ហើយអញរើចេញដល់ស្វ័យវត្តអញអត់មានរឿងចេញអត់ចេញដល់អត់មានលុយទេដៃម៉ែឲ្យពួកថ្ងៃរស់គ្នាក៏ថ្ងៃមិនឲ្យគេដែរដៃម៉ែឲ្យពួកថ្ងៃរស់គ្នាថ្ងៃមិនឲ្យគេដែរអញរងគ្រោះដោយសារគ្រួសារអញមានរងគ្រោះដោយសារពួកអតឡាការហើយពួកមីចុយម្លាយថ្ងៃលំលោភបំពានលើអញទេអញប្រាប់ថ្ងៃអញស្ដាយអញស្ដាយណាស់មហិសង្លីបើអញអត់ជឿចាក់លើច្បាប់អីណាថ្ងៃនោះអញស្ដាយណាស់អញចាប់ក្បាលថ្ងៃដាច់ចពីនៅក្នុងផ្ទះណាអញស្ដាយក្រោយអញស្ដាយក្រោយណាស់មហិសង្លីដែលអញឲ្យថ្ងៃមានជីវិតទៅរស់នៅមួយម៉ែឲ្យថ្ងៃណាអញប្រាប់ថ្ងៃអញស្ដាយក្រោយខ្លាំងណាស់មួយជីវិតអញអញដេកអត់លក់ដោយសារអញចាប់ឈាមឈើចាប់ដែលអញឲ្យថ្ងៃទៅរស់នៅមួយម៉ែឲ្យថ្ងៃហ្នឹងហ្នឹងហើយព្រោះអញជឿចាក់លើអំណាចនៃច្បាប់នៃតឡាការណាតឡាការស្រុកខ្មែរយុទ្ធធម៌ណា ឥឡូវហៅគ្នាចោលតាមយកលុយដែលនៅសល់យកមកឲ្យអញអញរើចិនអត់ឲ្យពួកហៃមកមកញ៉ៃញ៉ៃអញទេអញរើចិនហើយអញទៅហោទ្វាអញអត់ថោកទៀតដូចមួយថ្ងៃទេមួយថ្ងៃរើចេញពីលើដីចាស់គេហើយថ្ងៃថោកទៀតថ្ងៃបិទទ្វាទៀតអញបិទទ្វាឯងអញទៅហោទ្វាឲ្យថ្ងៃយកលុយទូទាត់មកឲ្យអញអញរើចិនហើយប្រាប់ថ្ងៃណាមកជីវិតអញដែលដែលលក់រាល់ថ្ងៃគឺអញស្ដាយក្រោយដាក់អញបានកាប់ក្បាលថ្ងៃនោះអញស្ដាយដែលកាប់ក្បាលពីអ្នកបងប្អូនថ្ងៃងាប់ក្នុងផ្ទះអញហើយដែលចូលគុកអញប្រាប់ថ្ងៃច្បាស់មួយថ្ងៃយកលុយទូទាត់មកទូទាត់អញអញប្រាប់ពួកថ្ងៃតាថាយកលុយមកទូទាត់ឲ្យអញអញរើចិនអញរើចិនដោយសន្តិវិធីតែពួកថ្ងៃពួកមួយថ្ងៃយកលុយទៅបុកប្រហោងតបុកតឡាការធនាគារថ្ងៃមិនចាំបានដីទេអញមែនដីចាំម៉ែឲ្យមួយថ្ងៃក៏ថ្ងៃមកឲ្យគេដែរប្រាប់ថ្ងៃច្បាស់ដីចាំម៉ែឲ្យមួយថ្ងៃក៏ថ្ងៃឲ្យគេទាំងមិនមែនដីចាំថ្ងៃហងថ្ងៃថ្ងៃងាប់រួយងាប់ប្រហោងចង់បានដីចាស់គេផងអាហ្នឹងមិនមែនដីចាំថ្ងៃហងណាណាមិនដីចាំថ្ងៃហងថ្ងៃងាប់រួយងាប់ប្រហោងចង់បានដីចាស់គេផងហ្នឹងហើយបងប្អូនមើលទៅនោះនោះមើលមុខមើលមុខទៅមុខមុខមីពីរអ្នកលោបលងចង់បានដីគេមើលទៅនោះមើល